បណ្ណកៈជាដកនៅក្នុងសម័យថ្ងៃមួយអាណាធិបតីមហាសទ្ធិដែលជាសទ្ធិធំជាងគេនៅក្នុងទីក្រុងសាវត្ថីនគរកោសលបាននាំពួកបរិវារនិងមិត្តសម្លាញ់របស់គាត់ចំនួន500នាក់ដែលសុទ្ធសឹងជាសាវកនៃសាសនាពួកអន្តេរដ្ឋីប្រដាប់ប្រដាទៅដោយគ្រឿងសក្ការៈទាំងឡាយមានទៀនធូបផ្កាភ្ញីជាដើមដើម្បីធ្វើដំណើរទៅកាន់វត្តចេតវនារាមមហាវិហារដើម្បីថ្វាយដល់ព្រះបរមសាស្តាចារ្យនិងព្រះភិក្ខុសង្ឃដែលបានគង់ចាំព្រះវស្សានៅទីនោះកាលបើព្រះដ៏មានព្រះភិក្ខទ្រង់បានទទួលហើយទ្រង់ក៏មានព្រះតីមេត្តាត្រាស់សម្ដែងចតុរារិយសច្ចៈទេសនាដើម្បីប្រោះដល់លោកសេដ្ឋីនិងបពួករបស់គាត់លុះចប់ព្រះធម្មទេសនាសម្លាញ់របស់គាត់ទាំង500នាក់នោះក៏មានសទ្ធាជ្រះថ្លាចំពោះព្រះពុទ្ធសាសនាយ៉ាងខ្លាំងទើបក្រាបថ្វាយបង្គំសូមដល់នៅព្រះត្រៃសារណគមគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងនិងជាទីរលឹកព្រះដ៏មានព្រះភិក្ខទ្រង់ក៏មានព្រះតីមេត្តាទទួលដោយសេចក្តីអនុគ្រោះថ្ងៃក្រោយមកព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់បានយាងទៅកាន់ទីក្រុងរាជក្រឹសដើម្បីប្រោះដល់ពុទ្ធបរិស័ទដែលរស់នៅទីនោះចំណែកឧបាសកថ្មីទាំង500នាក់នោះមុនដំបូងហាក់ដូចជាយកចិត្តទុកដាក់ប្រព្រឹត្តប្រណិប័តធម៌បានត្រឹមត្រូវល្អណាស់លុះយូរបន្តិចទៅក៏កើតមានសេចក្តីនឿយណាយទើបវិលត្រឡប់ទៅកាន់សាសនាពួកឥណ្ឌេរដ្ឋីវិញដដែលនៅពេលដែលព្រះដ៏មានព្រះភិក្ខទ្រង់យាងត្រឡប់មកពីទីក្រុងរាជក្រឹសវិញពួកគេក៏ចូលទៅក្រាបថ្វាយបង្គំសូមដល់នៅព្រះត្រៃសារណគមម្ដងទៀតហេតុនោះទើបព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីទោសនៃការកាន់សាសនាឥណ្ឌេរដ្ឋីថាអ្នកកាន់សាសនាឥណ្ឌេរដ្ឋីរមែងធ្លាក់ទៅអបាយភូមិទាំង4មានប្រែតអសុរកាយនរកនិងសត្វដេរឆានព្រះអង្គទ្រង់បានសម្ដែងផងដែរអំពីអានិសង្សនៃការកាន់ព្រះត្រៃសារណគមថាបុគ្គលណាមួយដែលបានតាំងមាំនៅក្នុងត្រៃសារណគមមិនងាករេមិនរាថយបុគ្គលនោះរមែងបានសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងនៅក្នុងជីវិតបច្ចុប្បន្ននិងបរលោកបន្ទាប់មកព្រះដ៏មានព្រះភិក្ខទ្រង់ក៏មានព្រះតីមេត្តាត្រាស់សម្ដែងរឿងអបណ្ណកៈជាដកនេះដូចនេះថាមនាលភិក្ខុទាំងឡាយនៅក្នុងអតីតកាលកន្លងផុតទៅជាយូរយារណាស់មកហើយមានព្រះរាជាមួយព្រះអង្គទ្រង់សោយរាជសម្បត្តិនៅក្នុងព្រះនគរពរាណសីទ្រង់បានតាំងមាំនៅក្នុងទសពិតរាជធម៌នាំឲ្យប្រជារាស្ត្ររស់នៅយ៉ាងសុខសាន្តបានប្រកបមុខរបរគ្រប់គ្នានៅក្នុងចំណោមនោះមាននាយឈ្មួញរទេះ2នាក់ដែលជាមិត្តសម្លាញ់នឹងគ្នាព្រមទាំងមានរទេះទំនិញចំនួន500ដូចគ្នាផងដែរថ្ងៃមួយពួកគេបានស្រោះស្រួលមូលមតិគ្នាជាឯកច្ឆន្ទថានឹងចេញទៅជួញដូរនៅឯស្រុកក្រៅទាំងអស់គ្នាប៉ុន្តែពួកគេពុំបានធ្វើដំណើរព្រមគ្នាទេគឺឈ្មួញម្នាក់នោះបានរៀបចំស្បៀងអាហារហើយក៏នាំបរិវារចេញទៅមុនយ៉ាងក៏ក្រឹកក៏ក្រែងលាយឡំទៅនឹងសំឡេងចម្រៀងដ៏ពីរោះជក់ចិត្តរបស់ពាណិជ្ជករដើម្បីកំដរអារម្មណ៍តាមដងវិថីដែលមានចម្ងាយប្រហែលជា60យោជន៍ហើយនឹងត្រូវឆ្លងកាត់មហាសមុទ្រខ្សាច់ផងដែរព្រោះហេតុដូច្នោះទើបពួកគេធ្វើដំណើរទាំងថ្ងៃយប់មិនសូវហ៊ានឈប់ព្រោះផ្លូវឆ្ងាយពួកមនុស្សទាំងអស់ពុំនឿយកាយតែគោនឿយណាយព្រោះហត់ខ្លាំងមានមនុស្សមួយក្រុមមកឈួរពីមុខហើយចូលទៅត្រុកហើយឈួរពីងដើរចូលទៅត្រុកហើយឈួរពីងឈួរពោលថាមនុស្សមានកម្លាំងតែគោនោះស្គៀងស្គួមចិត្តដួល
ตาปูเนี่ยไอเมาปีนามาได้โปลเวเจ้าเยืองชัวเฮียนโปถ้าโกสโกมจิตดูกลมประกัดมัวเยืองเมียนตึกเมียนเตียงกับตัวพองเจียอาหาเมียนโปดพองนาจราวสนทึกโกเยืองซีไอตั้งปีปรึกบะจองสมตึกปราบเอาเจ้าปูเยืองมันเสกหายเหมือนเคลียนพวกปูเยืองบานผักรูดออกบานเตียงมุดพองในไอ้นอมเมียนตึกจรวบบังบัวโอเชื่อปวกยมเจ้าโลกเนี่ยชมวยเนี่ยเฟือจำนวนเมาจะอยู่ตุกตึกเฟือไว้นมทงนโกเนี่ยมันน่ะโซโกเตรือเนชมวยบานสดับเนือเปียเตียงนูโปรมเตียงบานปินิดมือในสำเลียบำเปียปวกเกเคยจะตึกโจกโดชนกชื่ออัดซองไซดาใบบรรทุดอลกำลังโกเตียงนูกอดกอบัญชีโกนเจ้าอาจะตึกหนึ่งตุ่มเลี้ยเอาเจ้ารูดหายเตอบรรตอดำนาเตอมุกตีดดาวเมียนสิกได้สงคึมยางมอมทาพวกเกหนักบานหายตึกเลงยางสบายมันข้านไงนูพวกเกบานฟืดำนาตั้งปีประลืมระโหประลุบตายปมบานจูประเตียนนังบังบัวโอตึงเตียงนูเตดาวออกกำลังคลังเปกโดยนายเตียงโกเตียงมนุกนอมเนียเดยลวโดยเกสันดอมดาวปมบานดังทาหนังเมียนเรื่องหายเอาไว้กาล่างดอกปัวเกลายกาเป็ดปัวมนุมวยกรมนูคือเจ็บปัวเยะแต่บานปลายกรลาหมอกเบาเป็นชาวปัวเกดำใบเอาจะตึกนึ่งตุ่มเลี้ยเอาเจ้าลูกบ้านเอากาละอเปลนาปัวเยะซาก็โจแต่จับเตียงโกเตียงมนุษย์เฟือจีอาหาจำในชัยออกมีนซอลมันเนี่ยลายในซอตายรถแต่หนึ่งตุ่มในปนเอากันละคายกราวเมาปวดชมวยมีกรมตีดบ้านเฟือดำนาแต่ตามเพลนุได้หายกับบ้านจูบชมวยนังปวดเยะแต่บ้านปลายกรลาหมอกเมาเป็นชาวตามใบหยกเฟือเชียจำในอาหารโดเจ็บปวดมุนได้ปนตายภายการบบอปวดเวียเกรียนุตรปาราเจยโปรหมอกป้าจอมเลเนชมวยน่ะมีนปัญญาเนชมวยบานติจารณาในอากับเกริยาดอกบ่ปวนุหายก็ยุลบานเพลียมท่าปวนุเหมือนเมนเชี่ยมนุละอตรำเตรเตโดยชนกอดก็เงียบมาคางกราวหายประกาศปราบโกนเจ้าดอกบ่กอดท่าปวเนี่ยแต่งออกเนียโจปรองประหยัดอเมนเตนธรรมดาในขนมสมมติไซโดยในมันได้เมียนบังบูโอสตึงนุเตพวกมนุษย์เตียงนูประกอบจีบพวกเยอะหรือก็พวกใบซ้ายแต่บ้านปลายกรลาหมอกพวกเมียนบำนองหนึ่งฝึกมาพวกยืงเหมือนข้านกอดบ้านประกาศปราบดอกโกนเจ้าดอกบอกกอดโดยชนหายกอดฟื้ดำนาแต่มุกเตียดอย่างเลื่อนหายบันเตจกราวเมากับบ้านจูบหนึ่งรถแต่พวกชมวยแต่บ้านฟื้ดำนาหมอกมุนกาบกอดบานดังชมาทารถแต่ถึงอ่อนนุขมีนมาจ่าเตกอดก็บัญชีโกนเจ้าเอาสันดาวมันเนี่ยมวยรวยเตอบนตอดำนาเตมุกตีเตียงยุบลูกพลือสร้างลางปวดชมวยจังลูกก็บานตัดดอลภูมิเนี่ยสรกมวยบานเฟือกาลวเจงเต็งโจลบานสำรัจโดยบำนองแต่บานปนปองปรารถนาลูกรวยรอกาลนาเตอปวดชมวยเยตราเวลตรลอบเตวิงประกอบดาวสวัสดิพีบมันเนียลปีโขเตียงลายปวดชมวยเตียงอ้อนนุบานประกอบมุกระโบลวโดโดยชนจียูองไวลูกอ้ออายุสองคาก็เวลวลอันโตปีพบมวยเตอพบมวยจีจรานเลิกจรานเกลียนขนองวิลวัดดสองซาโรโหดหมดดอศาสนาดอกบอตถากฎนี้ปวดชมวยถึงลายปรามโรยเนี่ยได้เตยเยสีกาลนุบานหมอกกาเจียปูบาสะถึงปรามโรยเนี่ยนี่จอมนายเนี่ยชมวยได้จะเนี่ยมีนปราชญาเวียงไว้บานนอมบริวาฉลองพดกรวบภัยกาลนุก็บ้านหมอกกาเจียองอันตถากฎนี่เองจอมนายไอ้ปูชมวยดอตีแต่เตยจะโกนเจ้าดอกบอกกอดกาลนุป
ក៏បានមកកើតជាពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងគ្រានេះដែរព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងជាដកនេះចប់ហើយព្រះអង្គក៏មានព្រះទ័យមេត្តាប្រទានឱវាទថាឧបណ្ណកាំងថានិមេកេទុតិយាមអាហោតកេកាអតតុញាយមេធវីតាំងកនហេយតេបណៈកន្តិបុគ្គលពួកខ្លះជាបណ្ឌិតរមែងប្រកាន់ហេតុដែលមិនខុសបុគ្គលខ្លះត្រេះរិះយកខ្លួនឯងរមែងប្រកាន់ហេតុទីពីរហេតុខុសមេធាវីបុគ្គលបានដឹងនៅហេតុដែលខុសនឹងហេតុដែលមិនខុសនេះហើយក៏បីប្រកាន់យកនៅហេតុដែលមិនខុសនោះប្រណិប័តខុសនាំឲ្យមានទោភយន្តរាយហិនហោចទ្រព្យធនសម្បត្តិទាំងឡាយប្រត់ប្រាឃ្លាតឆ្ងាយប្តីកូនប្រពន្ធប្រណិប័តខុសខាតបងទាំងអស់មិនរស់ជីពជន់ដូចឈ្មួញរទេះ500ទៅមុនព្រោះប្រាជ្ញាអន់យៈស៊ីគ្មានសល់ប្រតិបត្តិត្រូវតែងតែមានផ្លូវកិច្ចផុតកិច្ចកលកិច្ចផុតគ្រោះថ្នាក់ដែលនឹងមកដល់នេះជាកុសលផលបុណ្យហុចឲ្យមានជាផលតាងពួកឈ្មួញចិត្តខាងដែលទៅខាងក្រោយចំនួនទាំងអស់ក៏មាន500តែនៃឈ្មួញក្រោយប្រាជ្ញាវៀងវៃបានពិចារណានៅពាក្យយសាប្រែក្រឡាឆ្នៃលួងលោមបញ្ឆោតចិត្តផ្ដោតចង់ឆៃពួកឈ្មួញទាំងឡាយផុតខ្សែព្រោះកត់